បាទសួស្តីបងប្អូនជាទីស្រឡាញ់ទាំងអស់គ្នាខ្ញុំបកករណាខ្ញុំបាទសូមគោរពថ្វាយបង្គំប្រគុណម្ចាស់គ្រប់ព្រះអង្គតាមឋានានុក្រមនិងសូមគោរពលោកយាយលោកតាបងប្អូនពុទ្ធបរិស័ទទាំងអស់ទោះនៅទីជិតឆ្ងាយក្តីដោយសេចក្តីគោរពនិងការរាប់អានបាទថ្ងៃនេះដែរខ្ញុំសូមលើកយកនៅឆ្នាំទាំង12ដែលមានរាសីខ្ពស់មធ្យមនិងទាបដែលយើងហៅថារាសីខ្ពស់រាសីកណ្ដាលឬក៏រាសីស្រកចុះបាទនៅក្នុងឆ្នាំទាំង12នេះទៅតាមលំដាប់លំដោយហើយប្រសិនណាបើជាបងប្អូនបានស្ដាប់នៅកម្មវិធីនេះហើយត្រូវនឹងឆ្នាំដែលបងប្អូនកើតហើយនឹងថ្ងៃនេះដែរក៏គួរគប្បីដើម្បីជៀសវាងឬក៏ធ្វើនៅមង្គលការងារផ្សេងទៅតាមអ្វីដែលខ្ញុំបានប្រាប់បាទព្រោះនេះជាក្បួនតម្រាពីបុរាណដែលបានចែងទុកមកសម្រាប់ឲ្យកូនចៅប្រកបនៅជ័យមង្គលលាភសិរីសួស្តីធ្វើការងារអ្វីៗបានប្រកបទៅតាមសេចក្តីប្រាថ្នាសូមអញ្ជើញស្ដាប់ដូចតទៅបាទសម្រាប់បងប្អូនដែលកើតឆ្នាំជួតនៅថ្ងៃស្អែកនេះគឺរាសីខ្ពស់តែម្ដងបាទលេខសំណាងរបស់បងប្អូនគឺ925ហើយពណ៌សំណាងរបស់បងប្អូនគឺពណ៌សបាទសម្រាប់អ្នកដែលកើតឆ្នាំជួតនៅថ្ងៃស្អែកមានលៀបមានជ័យសិរីសួស្តីជ័យមង្គលច្រើនបាទកើតឡើងសម្រាប់ថ្ងៃស្អែកអញ្ចឹងសូមបងប្អូនទាំងអស់គ្នា comment លេខ925ហើយសម្លៀកបំពាក់ដែលយើងស្លៀកពាក់យកនៅហេងនៅថ្ងៃស្អែកហ្នឹងគឺពណ៌សបាទសូមកុំភ្លេចតាមដានឆ្នាំទាំងអស់គ្នាបាទឆ្នាំជូតសម្រាប់បងប្អូនដែលកើតឆ្នាំជូតធាតុទឹកពងទេវតាប្រុសរាសីថ្ងៃនេះខ្ពស់តែតែម្ដងការរស់នៅប្រចាំថ្ងៃនៅក្នុងថ្ងៃនេះបាទមិនថាថ្ងៃណាទេតែយើងនិយាយថ្ងៃនេះគឺមានភាពសប្បាយរីករាយហើយម្យ៉ាងទៀតមានក្រុមមនុស្សចាំជួយយកអាសានិងជួយជ្រោមជ្រែងចំណិចក្រៅពីនេះបើលោកអ្នកធ្លាប់មានបញ្ហារឿងរ៉ាវពីមុនមកចម្រូងចម្រាសគ្នាយ៉ាងណានៅក្នុងថ្ងៃនេះគឺត្រូវដោះស្រាយបានដោយស្ងប់ស្ងាត់ទៅវិញចំណែកការងារផ្ដល់ផលល្អសម្រាប់ការងារទៅធំហើយក្រៅពីនេះក៏ផ្ដល់ផលតំណងឬក៏ជាឱកាសមួយសម្រាប់លោកអ្នកចរចាកុងត្រាឬធ្វើអ្វីមួយខាងអចលនទ្រព្យឬក៏និយាយស្ដីទៅការត្រូវការទិញអ្វីពីគេអញ្ចឹងគឺយើងអាចទៅនិយាយបានក្នុងថ្ងៃហ្នឹងការចំនួនជួញដូរសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរការទិញចូលលក់ចេញគឺមានភាពរស់រវើកហើយបានផលមកវិញច្រើនហើយបើចង់រកស៊ីចូលហ៊ុនជាមួយនឹងដៃគូក៏ល្អប្រសើរដែរតែត្រូវមើលសមាជិកគេផងប្រយ័ត្នចាញ់បោកគេមិនថាពេលវេលាល្អថ្ងៃល្អខែឆ្នាំល្អយ៉ាងណាក៏ដោយតែយើងត្រូវប្រយ័ត្នផុតគឺការចាញ់បោកគេនឹងឯងបាទត្រូវប្រយ័ត្នមែនតើចំណែកបញ្ហាស្នេហាកំណត់ក្រមុំមានការរីកលូតលាស់និងមានភាពសុខដុមរមនាប្រពៃទេចេះយកចិត្តគ្នាស្រឡាញ់គ្នារហូតបាទក្នុងថ្ងៃហ្នឹងថាចាត់ស្អែកតើដឹងទេតែយើងនិយាយក្នុងថ្ងៃហ្នឹងបាទជាចុងក្រោយខ្ញុំបាទសូមសិទ្ធិពរជ័យសិរីសួស្តីជ័យមង្គលដល់បងប្អូនប្រុសស្រីអំពូមិញទាំងអស់ដែលកើតឆ្នាំជូតនៅថ្ងៃស្អែកនេះគឺមានសំណាងល្អងើហេងចូលឈឹបតែម្ដងតែកុំភ្លេច share វីដេអូនេះមួយហើយ comment ដាក់លេខ925ហើយស្អែកត្រូវស្លៀកសម្លៀកបំពាក់ពណ៌សដើម្បីជាពណ៌នាំសំណាងដែលយើងបន្ថែមទៀតបាទឥឡូវហ្នឹងឆ្នាំជូតបានកន្លងផុតទៅហើយយើងចាប់ផ្ដើមឈានចូលទៅឆ្នាំឆ្លូវបន្តទៀតបាទឆ្នាំឆ្លូវនៅថ្ងៃស្អែកនេះគឺមិនល្អទេគឺធ្លាក់ចុះបាទអត់ឡើងហើយក៏មិននៅកណ្ដាលដែរគឺចុះតែម្ដងបាទគេថាចុះខ្លាំងអញ្ចឹងដើម្បីធ្វើឲ្យរាសីរបស់លោកអ្នកមានភាពប្រសើរឡើងវិញគឺយើងត្រូវ comment លេខ651ហើយស្លៀកសម្លៀកបំពាក់ពណ៌ក្រហមបាទពណ៌ក្រហមគឺជាពណ៌ជួយលើករាសីរបស់បងប្អូនដែលធ្លាក់ចុះឲ្យមកល្អឡើងវិញគេថាកែពីគ្រោះមកលាបសំណាងវិញអញ្ចឹងបងប្អូនដែលកើតឆ្នាំឆ្លូវនៅថ្ងៃស្អែកនេះសូមកុំភ្លេច comment លេខ651ហើយស្លៀកសម្លៀកបំពាក់ពណ៌ក្រហមដើម្បីជាការកាត់ឆុងនៅថ្ងៃស្អែកនេះហើយសូមតាមដានស្ដាប់ដូចតទៅឆ្នាំឆ្លូវសម្រាប់បងប្អូនដែលកើតឆ្នាំឆ្លូវធាតុដីពងមនុស្សប្រុសជាសេចថ្ងៃនេះចុះត្រដែតស្រុតចុះតែម្ដងអានេះមិនខ្ពស់តដែរគេស្រុតចុះតដែរស្រុតចុះ
ការរស់នៅប្រចាំថ្ងៃនៅថ្ងៃនេះលោកអ្នកធ្វើអ្វីក៏ដោយតោងទៅចេះមើលស្ថានភាពពីព្រោះថាហេតុការណ៍នឹងកើតឡើងដោយនឹកស្មានមិនដល់វាជាពុទ្ធហេតុឬក៏ជារឿងមិនល្អជាមួយនឹងអ្នកដទៃដែលកើតច្រើនជាងរាល់ថ្ងៃបាទអញ្ចឹងបានថាក្នុងថ្ងៃហ្នឹងស្ថានភាពការងាររស់នៅប្រចាំថ្ងៃរបស់យើងមានភាពស្មុគស្មាញច្រើនឬក៏មិនល្អទេអាចនឹងកើតហេតុការណ៍ណាមួយជាមួយអ្នកចិត្តខាងឬក៏អ្នកដែលទៅកន្លែងឆ្ងាយអញ្ចឹងណាបាទអញ្ចឹងយើងត្រូវប្រយ័ត្នបន្តិចចំពោះកិច្ចការងារប្រចាំថ្ងៃការប្រកបរបរការងារខ្សត់មនុស្សល្អតែមកសម្បូរមនុស្សតាមចាប់កំហុសនិងបង្កបញ្ហាចឹងថ្ងៃហ្នឹងអត់សូវមានអ្នកល្អមករាប់អានជាមួយទេមានតែមនុស្សចាំចាប់កំហុសឬក៏ចង់ចំណានឈ្នះនេះឬចង់ផ្សេងផ្សាអញ្ចឹងយើងដឹងហើយគួរតែប្រយ័ត្នប្រយែងមែនតើការធ្វើចំនួនជួញដូរអ្នកប្រកបរបររកស៊ីជួញដូរពេលនេះមានការហូរចេញហូរចូលមិនទៀងទាត់ដូច្នេះមិនគួរផ្សងព្រេងបោះទុនរកស៊ីធំដុំនោះទេជាពិសេសគឺយកទៅលេងល្បែងស៊ីសងនាំចប់បំណុលពេញខ្លួនអញ្ចឹងយើងត្រូវប្រយ័ត្នមែនតើបញ្ហាស្នេហាប្រុសស្រីក្នុងថ្ងៃនេះមានភាពលូតលាស់ទៅមុខនិងកំពុងស្រស់ស្រួលគ្នាល្អប្រពៃអញ្ចឹងអាចនឹងបញ្ហាផ្សេងៗតែចំពោះបញ្ហាគ្រួសារស្នេហាគឺល្អប្រសើរធម្មតាទេបាទជាចុងក្រោយនេះក៏សូមសិទ្ធិពរជ័យសិរីសួស្តីជ័យយមង្គលដល់បងប្អូនដែលកើតឆ្នាំឆ្លូវដែលរាសីមិនល្អនៅក្នុងថ្ងៃស្អែកនេះសូមឲ្យខមមិនលេខ16651 share វីដេអូនេះចេញសរសេរលេខ1651ស្លៀកពាក់សម្លៀកបំពាក់ពណ៌ក្រហមនៅថ្ងៃស្អែកនេះដើម្បីកាត់ឆុងលើករាសីឲ្យលោកអ្នកកែប្រែពីគ្រោះទៅជាលាភវិញសូមឲ្យសំណាងល្អគ្រប់ភារកិច្ចបាទប្រាថ្នាអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នាបន្តអំពីឆ្នាំនេះទៅគឺចូលទៅដល់ឆ្នាំខាបាទយើងសូមបងប្អូនរងចាំស្ដាប់ដូចតទៅបាទសម្រាប់បងប្អូនដែលកើតនៅឆ្នាំខាបាទឆ្នាំខារាសីនៅថ្ងៃស្អែកគឺមធ្យមមិនឡើងហើយក៏មិនចុះដែរគឺមធ្យមបាទលេខសំណាងរបស់បងប្អូនគឺជាលេខអ្វីទៅបាទគឺលេខ858បាទ858ហើយពណ៌សំណាងរបស់បងប្អូនគឺពណ៌ក្រហមឬក៏ពណ៌សបាទគឺជាលេខនាំសំណាងហើយនិងពណ៌នាំសំណាងបាទអញ្ចឹងសូមបងប្អូនខមមិនលេខ858មួយទៅហើយនឹងស្លៀកពាក់សម្លៀកបំពាក់ពណ៌សឬពណ៌ក្រហមនៅថ្ងៃស្អែកដែលយើងប្រុងទៅចេញដំណើរទៅនិយាយសិកាឬក៏ទៅលក់ដូរឬក៏ធ្វើចំនួនជួញប្រែអ្វីគឺយើងស្លៀកពាក់ពណ៌ក្រហមឬក៏ពណ៌សហើយខមមិនលេខ858ដែលជាលេខនាំសំណាងលេខធ្វើឲ្យរាសីយើងកាន់តែមានពន្លឺភ្លឺថ្លាមានរិទ្ធីតេជះឈ្នះអស់មេសត្រូវទាំងពួងបាទអញ្ចឹងសូមតាមដានស្ដាប់ដូចតទៅឆ្នាំខាលសម្រាប់បងប្អូនដែលកើតឆ្នាំខាលរាសីថ្ងៃនេះល្អមធ្យមការរស់នៅប្រចាំថ្ងៃសម្រាប់ថ្ងៃនេះលោកអ្នកមិនគួរចេញក្រៅផ្ទះទេប្រយ័ត្នមានក្រុមមនុស្សចាក់រុកឆ្កឹះឆ្កៀពីបញ្ហាអ្វីមួយធ្វើឲ្យរំខាននិងមានចំនួនវិវាទទាស់ទែងគ្នាជាមួយសត្រូវចាស់ហើយនឹងបង្កើនសត្រូវថ្មីហើយគេបែរជាលួចសាច់ចំអកដាក់មកវិញអញ្ចឹងអ្នកទាំងអស់គ្នាត្រូវប្រយ័ត្នមែនទែនសម្រាប់អ្នកដែលកើតឆ្នាំខាលក្នុងថ្ងៃនេះត្រូវប្រយ័ត្នចំពោះមនុស្សដែលគេចាក់រុកឆ្កឹះឆ្កៀឬក៏ពាក្យសម្ដីអ្វីមួយធ្វើឲ្យយើងមានបញ្ហាសត្រូវចាស់មិនទាន់ដោះស្រាយសត្រូវថ្មីក៏ថែមទៀតបាទគួរប្រយ័ត្នមែនទែនចំណែកកិច្ចការងារការប្រកបការងារទោះធ្វើអ្វីមួយក៏ដោយលោកអ្នកក៏បីមានការប្រយ័ត្នប្រយែងបន្តិចហើយត្រូវចងចាំថាទោះលោកអ្នកប្រកបកិច្ចការអ្វីក៏ដោយការបានឆ្លើយតបមកវិញនោះមិនជាទីគាប់ចិត្តប្រមាណទេក្នុងការងារដែលយើងបានធ្វើបែរថាយើងធ្វើខំប្រឹងណាស់តែលទ្ធផលបានវិញមិនសូវល្អទេក្នុងថ្ងៃហ្នឹងអញ្ចឹងយើងល្មមបានហើយការធ្វើចំនួនជួញដូរដែលប្រកបរបររកស៊ីជួញដូរពេលព្រឹកមានភាពរកម្មរកុសច្រើនប៉ុន្តែថ្ងៃបន្តិចពេលព្រះអាទិត្យចាស់ពេញអាកាសវេហាឧបទ្រពទាំងរៃទាំងពួងនិងវិនិច្ឆ័យជាអហោសកម្មអស់ហើយការធ្វើចំនួនជួញដូរពេញដៃពេញជើងឡើងវិញបាទពេលព្រឹកមិនសូវល្អទេតែបានពេលថ្ងៃអញ្ចឹងព្រលឹមឡើងយើងតំមកតំកឬក៏មុំមកច្រើនពេកយើងធ្វើទឹកមុខស្រស់ស្រាយដើម្បីទទួលនូវសេរីសុខស្ដីពេលថ្ងៃនឹងមានលៀបចូលមកវិញហើយចំណែកបញ្ហាស្នេហាសម្ព័ន្ធស្នេហាប្រុសស្រីមានការប្រែប្រួលដូរផ្លាស់ព្រោះជួនត្រូវវាយគ្នាជួនទាស់តែងគ្នា
បាទវាចានក្នុងរាវវាគង់តែប៉ះទង្គិចគ្នាទេគាត់ថាយើងចេះយោគយល់អត់ជាស្រ័យឲ្យគ្នាទៅវិញទៅមកទៅវាជារឿងល្អនេះសម្រាប់អ្នកដែលកើតឆ្នាំខាលបាទជាចុងក្រោយនេះក៏សូមប្រតិពោជ័យសិរីសួស្តីជ័យយមង្គលដល់បងប្អូនដែលកើតនៅឆ្នាំខាលរិស័យមធ្យមនៅក្នុងវេលាឱកាសពេលនេះឲ្យបានសម្រេចនៅអ្វីៗដែលបងប្អូនបងប្រាថ្នាយ៉ាងណាសូមបានសម្រេចដោយសេចក្តីប្រាថ្នាហើយកុំភ្លេច share វីដេអូនេះដាក់លេខ858និងស្លៀកពាក់ពណ៌ក្រហមឬពណ៌សដើម្បីជាពណ៌នាំសំណាងដូចតទៅបានបាទសម្រាប់បងប្អូនដែលកើតនៅឆ្នាំថោះបាទឆ្នាំថោះរិស័យនៅថ្ងៃស្អែកគឺខ្ពស់ត្រដែតតែម្ដងបន្ថែមអំពីរិស័យខ្ពស់នេះទៅគឺលោកអ្នកមានលេខសំណាងដើម្បីជាការលើកទឹកចិត្តឬក៏ជាការលើករិស័យនឹងឲ្យមើលមកមានអំណាចរិទ្ធិដែលជះខ្លាំងក្លាគឺបាទថែមបន្ថែមទៀតបាទអញ្ចឹងលេខនាំសំណាងរបស់បងប្អូនគឺ957បាទ957សូមខមមិនលេខ957ហើយនៅថ្ងៃស្អែកនេះសូមបងប្អូនស្លៀកពាក់នៅពណ៌ផ្កាឈូកឬក៏ពណ៌ខ្មៅបាទពណ៌ផ្កាឈូកឬពណ៌ខ្មៅដើម្បីបន្ថែមនៅរិស័យបន្ថែមទៀតបាទថារិស័យយើងខ្ពស់ហើយតែយើងចង់ធ្វើឲ្យមានឫទ្ធិអំណាចដែលជះអ្នកផ្សេងមើលមកយើងមានអំណាចតែម្ដងមានការខ្លោបខ្លាចអំណាចចេស្តារបស់យើងហើយទៅណាមកណាគឺមានគេញញើតហើយឬក៏យើងទៅនិយាយអ្វីមួយទៅកាន់អ្នកដទៃគឺគេខ្លាចអំណាចយើងម្ដងបាទគឺយើងនិយាយអ្វីក៏គេព្រមតាមដែរដូចយុចាញ់ថារិស័យយើងខ្ពស់បូកជាមួយនឹងលេខសំណាងហើយនឹងពណ៌នាំសំណាងបន្ថែមទៀតធ្វើឲ្យយើងនឹងមានរិទ្ធិដែលជះឈ្នះអស់មេសត្រូវទាំងឡាយទាំងពួងហើយប្រកបការងារអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នាបាទអញ្ចឹងសូមរងចាំស្ដាប់ដូចតទៅឆ្នាំថោះសម្រាប់បងប្អូនដែលកើតឆ្នាំថោះធាតុឈើពងមនុស្សស្រីរិស័យថ្ងៃនេះឡើងខ្ពស់លោកអ្នកត្រូវបានអ្នកធំជឿទុកចិត្តនិងផ្ដល់ការសរសើរឬដំឡើងឋានៈប៉ុន្តែក្នុងនោះក៏មានមនុស្សខ្សត់ទ្រព្យឬអ្នកចូលចិត្តប្រើអំណាចរំលោភបំពានខ្លះដែរតែมันមានជាបញ្ហាអ្វីនោះទេគឺលោកអ្នកអាចដោះស្រាយនឹងការងារទាំងអស់នោះបានបើជាអ្នកប្រកបមុខរបររកស៊ីវិញប្រាក់ចំណេញបានមកសមប្រកបទៅនឹងដើមទុនដែលបានដាក់ចេញបាទអញ្ចឹងយើងគួរតែធ្វើទៅថ្ងៃហ្នឹងមិនថាយើងចំណាយតិចបានច្រើនចំណាយច្រើនទៅបានច្រើនទៀតដែលយើងដាក់ទុននៅថ្ងៃនេះណាបាទបញ្ហាស្នេហាគូស្នេហ៍ស្រស់ស្រួលនិងចេះយល់ចិត្តគ្នាល្អណាស់มันមានអ្វីជាធំដុំទេការស្រឡាញ់គ្នាស្អិតរមួតចេះយល់ចិត្តគ្នាมันមានខ្វែងគំនិតគ្នាអ្វីនោះទេសម្រាប់អ្នកដែលកើតឆ្នាំថោះបាទជាចុងក្រោយនេះក៏សូមប្រសិទ្ធពរជ័យសិរីសួស្តីជ័យយមង្គលដល់បងប្អូនដែលកើតឆ្នាំថោះនៅថ្ងៃស្អែកនេះសូមប្រកបការងារអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នាកុំភ្លេច share វីដេអូនេះមួយដាក់លេខ957ហើយនឹងមុននឹងចេញដំណើរពីផ្ទះទៅនិយាយកិច្ចការអ្វីកុំភ្លេចស្លៀកពាក់ពណ៌ផ្កាឈូកឬក៏ពណ៌ខ្មៅបាទបន្ទាប់អំពីឆ្នាំថោះនេះទៅយើងក៏ចាប់ផ្ដើមបន្តទៅឆ្នាំរោងបាទឆ្នាំរោងបន្តទៀតបាទសម្រាប់បងប្អូនដែលកើតឆ្នាំរូងនៅថ្ងៃស្អែកនេះគឺរាសីមិនឡើងហើយក៏មិនចុះដែរបាទគឺរាសីមធ្យមបាទសម្រាប់បងប្អូនដែលកើតឆ្នាំរូងនៅថ្ងៃស្អែករាសីមធ្យមនេះគឺតែងតែប្រកបការងារអ្វីៗបានរលូនដូចសពមួយដងអញ្ចឹងតែអ្វីដែលពិសេសនោះគឺបងប្អូនត្រូវតែ comment លេខ734បាទសំទោសបាទ734ហើយសម្លៀកបំពាក់ពណ៌មាសបាទនៅថ្ងៃស្អែកហ្នឹងបាទ comment លេខ734គឺជាលេខនាំសំណាងហើយយើងស្លៀកពាក់ពណ៌មាសគឺជាពណ៌ដែលនាំងើហេងបាទមានន័យថារិស័យមធ្យមអាចធ្វើឲ្យរិស័យយិនទៅជាល្អបាទវាល្អវាហួសពីមធ្យមទៅគឺល្អហើយបាទអញ្ចឹងកុំភ្លេច comment លេខ734និងស្លៀកសម្លៀកបំពាក់ពណ៌មាសមុននឹងចេញដំណើរទៅទីឆ្ងាយឬក៏ទៅចរចារឿងកិច្ចការអ្វីមួយដើម្បីសម្រេចនៅគោលបំណងរបស់យើងបាទបើសិនណាជាយើងមិនបានធ្វើដូច្នោះទេរិស័យរបស់យើងមធ្យមហើយតែយើងមិនបានថាបន្ថែមនៅរិទ្ធអំណាចសង្កត់ទៅលើសត្រូវរបស់យើងឬក៏ទៅចរចាជាមួយដៃគូរបស់យើងឲ្យមានរិទ្ធិអំណាចឲ្យគេខ្លោបខ្លាចឬក៏មើលមកយើងមានដូចជាល្អនោះទេគឺវាពិបាកក្នុងការដោះស្រាយរឿងហ្នឹងណាអញ្ចឹងបានសូមឲ្យបងប្អូនហ្នឹង comment លេខ734និងស្លៀកសម្លៀកបំពាក់ពណ៌មាសដើម្បីនឹងទៅចរចាសម្រាប់នៅសេចក្តីប្រាថ្នារបស់បងប្អូននៅថ្ងៃស្អែកនេះបាទអញ្ចឹងសូមរងចាំស្ដាប់ដូចតទៅបាទបងប្អូនដែលកាត់ឆ្នាំរោងបាទ
នេះនៅក្នុងថ្ងៃនេះដែរឆ្នាំរោងធាតុមាសពងទេវតាប្រុសរិស័យថ្ងៃនេះល្អមធ្យមការរស់នៅប្រចាំថ្ងៃសម្រាប់ថ្ងៃនេះបាទនៅក្នុងសប្តាហ៍នេះសម្រាប់បរិះកាត់ឆ្នាំរោងចាប់ផ្ដើមទទួលរងប៉ះពាល់ខ្លាំងមិនថាជាកិច្ចការងារឬសំបីតែសម្ពាធប្រាក់កាសជាដើមក្រៅពីនេះសុខភាពនិងសេចក្តីស្នេហាក៏លេចចេញជាបញ្ហាមិនល្អដូចគ្នាបាទអញ្ចឹងនៅកាត់ឆ្នាំរោងនៅក្នុងថ្ងៃនេះដែរគឺមិនសូវល្អទេបាទអញ្ចឹងគួរតែមានការប្រុងប្រយ័ត្នមែនទែនទាំងបញ្ហាសុខភាពទាំងទំនាក់ទំនងស្នេហាចំពោះកិច្ចការងារវិញបើមានឧបសគ្គហើយការពីមុនមកទទួលផលលំបាកក្នុងការដោះស្រាយពេលនេះបើព្យាយាមពុះពៀក៏តែងហុចផ្លែផ្កាដូចជាទីពេញចិត្តបាទនៅពេលដែលយើងមានបញ្ហាពីមុនមកយើងទើបនឹងមកដោះស្រាយគួរដោះស្រាយនៅថ្ងៃនេះក៏បានដែរបាទវាអាចនឹងផ្ដល់ផ្លែផ្កាឬក៏ជាដំណោះស្រាយមួយល្អសម្រាប់យើងនៅក្នុងថ្ងៃនេះអញ្ចឹងសង្ឃឹមថាអាចនឹងដោះស្រាយបាននៅក្នុងថ្ងៃនេះការធ្វើចំនួនជួញដូរអ្នកប្រកបរបររកស៊ីជួញដូរមានការរីកលូតលាស់គួរសមម្ល៉េះហើយជាឱកាសល្អក្នុងការពង្រីកមុខរបរថ្មីឬបណ្ដាក់ទុនបន្ថែមព្រោះផ្លែផ្កាដែលទទួលបានតែងហុចមកវិញដូចសំប្រកបអញ្ចឹងនៅក្នុងការធ្វើចំនួនជួញដូរលោកអ្នកដាក់ទុនតិចច្រើនក៏ដោយគួរសម្លឹងមើលទៅលើមនុស្សឬក៏ទៅលើថវិការបស់យើងបើសិនណាជាការដែលយើងធ្វើរាល់ថ្ងៃហ្នឹងវាកើនបាទវាកើនចំណូលអញ្ចឹងយើងគួរតែដាក់ទៅតែក្នុងការដាក់គឺយើងត្រូវប្រយ័ត្នប្រយែងមើលមនុស្សផងអ្នកខ្លះល្អតែមុនដំបូងទៀតក្រោយមកក៏មានបញ្ហាមួយយើងអញ្ចឹងណាបាទចំណែកបញ្ហាសេចក្តីស្នេហាប្រុសស្រីកំពុងសុខដុមរមនានិងមានភាពផ្អែមល្ហែមគួរសមមិនជាបញ្ហាអ្វីទេនៅក្នុងថ្ងៃនេះបាទទោះបីនិយាយស្ដីខុសឆ្គងបន្តិចបន្តួចក៏មិនសូវជាបញ្ហាដែរសម្រាប់អ្នកដែលកើតឆ្នាំរោងក្នុងថ្ងៃនេះបាទជាចុងក្រោយនេះក៏សូមជូនពរប្រសិទ្ធពរជ័យសិរីសួស្តីជ័យយាមមង្គលដល់បងប្អូនដែលកើតនៅឆ្នាំរោងនៅថ្ងៃស្អែកនេះសូមប្រកបការងារអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នាកុំភ្លេច share វីដេអូនេះមួយដាក់លេខ734ហើយមុននឹងចេញដំណើរទៅជួបនរណាម្នាក់ឬក៏ប្រកបកិច្ចការងារអ្វីមួយសូមកុំភ្លេចស្លៀកសម្លៀកបំពាក់ពណ៌មាសដើម្បីជាការលើកហុងស៊ុយឬក៏លើករាសីរបស់យើងឲ្យកាន់តែល្អប្រសើរមេរិទ្ធីទៅជះឈ្នះអស់មេសត្រូវទាំងឡាយទាំងពួងបាទអញ្ចឹងសូមធ្វើតាមខ្ញុំអ្វីដែលខ្ញុំប្រាប់មកទៅនឹងប្រកបទៅដោយសេចក្តីជោគជ័យនិងសមតាមបំណងប្រាថ្នាដូចតទៅបាទសម្រាប់បងប្អូនដែលកើតនៅឆ្នាំម្សាញ់រាសីនៅថ្ងៃស្អែកនេះគឺមិនល្អទេបាទគឺស្រុតចុះតែម្ដងតែកុំបារម្ភអីជាមួយនឹងរាសីស្រុតចុះយើងក៏មានលេខនាំសំណាងនិងពណ៌សំណាងដើម្បីยึดយោងរាសីរបស់បងប្អូនពីស្រុតចុះមកមធ្យមបានអញ្ចឹងបងប្អូនដែលកើតនៅឆ្នាំម្សាញ់សូមខមមិនលេខ854ជាលេខនាំសំណាងហើយនឹងស្លៀកសម្លៀកបំពាក់ពណ៌សបាទជាពណ៌តេជះឈ្នះអស់មេសត្រូវទាំងឡាយទាំងពួងជាពណ៌កែពីគ្រោះមកលាបសំណាងវិញអញ្ចឹងសូមបងប្អូនខមមិនលេខ854ពេលព្រលឹមឡើងថ្ងៃស្អែកបងប្អូនស្លៀកសម្លៀកបំពាក់ពណ៌សមុនចេញដំណើរទៅទីឋាននានានិយាយស្ដីអ្វីជាមួយនឹងដៃគូឬក៏ចរចាកុងត្រាអ្វីមួយបាទសូមរងចាំស្ដាប់ដូចតទៅបាទឆ្នាំម្សាញ់សម្រាប់លោកអ្នកដែលកាត់ឆ្នាំម្សាញ់ធាតុភ្លើងពងមនុស្សប្រុសនៅក្នុងថ្ងៃនេះដែរការរស់នៅប្រចាំថ្ងៃសម្រាប់នៅក្នុងថ្ងៃនេះលោកអ្នកគួរតែរៀបចំការងារឲ្យហើយឬក៏ធ្វើការងារដែលសេសសល់ពីមុនមកទើបធ្វើឲ្យផលអាក្រក់ទាំងឡាយមិនចូលមកយាយីនៅក្នុងសន្តានចិត្តរបស់បងប្អូនបាទអញ្ចឹងយើងធ្វើឲ្យហើយទៅក្នុងថ្ងៃហ្នឹងចំណែកកិច្ចការងារវិញបើស្ត្រីលោកអ្នកគួរតែសម្រុកធ្វើការងារឲ្យពេញដៃពេញជើងផងដែរទៅពីព្រោះថាផលល្អតែចាំហុចមកវិញជានិច្ចបើទោះបីជាយ៉ាងណាសម្រាប់បរិសុទ្ធវិញចូលប្រយ័ត្នប្រយែងបញ្ហាសុខភាពបន្តិចផងពីព្រោះថាផលអាក្រក់នោះងាយកើតឡើងជាងសពមួយដងបាទសរុបសេចក្តីទៅក្នុងថ្ងៃហ្នឹងគឺចង់និយាយចាមនុស្សស្រីដែលធ្វើការងារណាដែលមិនទាន់ហើយគួរតែសម្រុកធ្វើឲ្យហើយទៅនៅក្នុងថ្ងៃហ្នឹងហើយម្យ៉ាងទៀតមនុស្សប្រុសគួរតែប្រយ័ត្នប្រយែងបញ្ហាសុខភាពផងព្រោះវាអាចនឹងមានផលវិបាកបាទអញ្ចឹងនៅក្នុងថ្ងៃហ្នឹងគួរតែប្រយ័ត្នប្រយែងយ៉ាងមែនតើចំណែកការធ្វើចំនួនជួញដូររកស៊ីវិញគឺមានការជួបផលលំបាកជាច្រើនបាទចំណូលបានតិចកម្រៃទៀតសោតក៏
អត់តាអត់បានទៀតអញ្ចឹងការរកចំណូលនៅក្នុងថ្ងៃហ្នឹងអ្នកទាំងអស់គ្នាគួរតែប្រយ័ត្នប្រយែងមែនទែនបាទស្ទើរតែមិនរួចខ្លួនឬក៏ចូលដើមទៅវិញអញ្ចឹងយើងគួរតែកុំរកស៊ីប្រដាក់ទុនឬក៏ធ្វើអ្វីធំដុំយើងអាចរកបានប៉ុណ្ណាយកប៉ុណ្្នឹងសិនទៅបញ្ហាស្នេហាសេចក្តីស្នេហាកំឡោះក្រមុំកុំលេងមេះម៉ោះច្រើននាំកើតចំនួនវិវាទប៉ុណ្ណោះបាទតែកណ្ណាយើងនិយាយច្រើនរឿងច្រើនអញ្ចឹងគួរតែជៀសវាងការនិយាយច្រើនគួរតែអាចសង្កេតមើលគ្នាមកពេលក៏បានដើម្បីជៀសផុតពីរឿងមានផលអាក្រក់ឬក៏ចំនួនទាស់តែងគ្នាបាទសម្រាប់អ្នកដែលកើតឆ្នាំម្សាញ់ក្នុងថ្ងៃហ្នឹងគួរតែប្រយ័ត្នប្រយែងឲ្យមែនតើបាទជាចុងក្រោយនេះក៏សូមប្រសិទ្ធពរជ័យសិរីសួស្តីជ័យយាមង្គលដល់បងប្អូនដែលកើតឆ្នាំម្សាញ់រាសីមិនល្អនៅថ្ងៃនេះសូមឲ្យមានជោគវាសនាល្អកុំភ្លេច share វីដេអូនេះដាក់លេខ854និងមុននឹងចេញដំណើរទៅទីឋាននានានៅថ្ងៃស្អែកសូមស្លៀកសម្លៀកបំពាក់ពណ៌សដែលជាអាវដេកជះឈ្នះអស់មានសត្រូវទាំងឡាយទាំងពួងកែប្រែពីគ្រោះមកជាលាភវិញបាទសូមសេចក្តីប្រាថ្នារបស់បងប្អូននៅថ្ងៃស្អែកបានសម្រេចដូចសេចក្តីប្រាថ្នាបានសម្រាប់បងប្អូនដែលកើតនៅឆ្នាំមមីរាសីនៅថ្ងៃស្អែកនេះគឺរាសីមធ្យមបាទមិនឡើងហើយក៏មិនចុះគឺរាសីមធ្យមបន្ថែមអំពីរាសីមធ្យមនេះទេគឺយើងមានលេខនាំសំណាងជាលេខងៅហេងជាមួយនឹងអាយដេកដែលយើងពាក់ទៅតាមពណ៌ដែលបរណាចារ្យលោកបានចងក្រងទុកមកដើម្បីលើកពីមធ្យមទៅជាល្អបាទអញ្ចឹងលេខនាំសំណាងរបស់បងប្អូនគឺលេខ369បាទលេខ369មុននឹងចេញដំណើរទៅណាទៅណីសូមបងប្អូនពាក់នៅអាវពណ៌កគីឬក៏ពណ៌ស្លាទុំបាទបងប្អូនស្គាល់ណាពណ៌កគីឬពណ៌ស្លាទុំហ្នឹងបើថាអត់ស្គាល់ពណ៌ស្លាទុំវាមិនទៅមើលផ្លែស្លាដែលទុំហ្នឹងទៅបាទអញ្ចឹងសូមបងប្អូនខមមិនលេខ369គឺជាលេខនាំសំណាងលេខហុងស៊ុយលេខបន្ថែមនៅសំណាងរបស់យើងពីមធ្យមទៅល្អបូករួមជាមួយនឹងអាយដេកពណ៌កគីឬក៏ពណ៌ស្លាទុំដែលយើងមុននឹងចេញដំណើរទៅទីឋាននានានិយាយកិច្ចការងារអ្វីប្រកបទៅដោយភាពជោគជ័យរលូនដែលអ្នកផងមើលមកយើងនឹងគឺមានฤទ្ធិអំណាចអស្ចារ្យក្រៃបាទនិយាយស្ដីទៅកាន់គេគឺមានសម្ដីផ្អែមល្ហែមពីរោះអ្នកផងជាដៃគូឬក៏ដៃគូសហការរស៊ីហ្នឹងគឺតែងតែធ្វើតាមបំណងរបស់យើងឬក៏យល់ស្របទៅតាមអ្វីដែលយើងចង់បានអញ្ចឹងសូមរងចាំស្ដាប់ដូចតទៅបានឆ្នាំមមីសម្រាប់លោកអ្នកដែលកើតឆ្នាំមមីធាតុភ្លើងពងទេវតាស្រីរាសីថ្ងៃនេះល្អជាមធ្យមការនៅប្រចាំថ្ងៃសម្រាប់ថ្ងៃនេះដំណើរការចាក់ចេញពីក្រៅផ្ទះលោកអ្នកបើមានរឿងរ៉ាវជាមួយអ្នកដទៃមិនគួរក៏បីយកកំហឹងទល់កំហល់ឡើយពីព្រោះបើពំនោះនាំឲ្យខាតបង់ផលប្រយោជន៍អ្វីមួយមកវិញប៉ុណ្ណោះបាទសម្រាប់អ្នកដែលកាត់ឆ្នាំមមីការធ្វើដំណើរចាក់ចេញទៅទីខាងក្រៅឬក៏នៅក្នុងគេហដ្ឋានក៏ដោយក៏មិនគួរក៏បីនឹងមានចំនួនប៉ះពាល់ជាមួយនឹងអ្នកជិតខាងឬអ្នកដទៃឡើយព្រោះថាថ្ងៃហ្នឹងរាសីយើងមធ្យមតែវាមិនល្អទេបើសិនណាជាយើងមានបញ្ហាប៉ះពាល់ដល់អ្នកដទៃអាចនឹងខាតប្រយោជន៍របស់យើងអញ្ចឹងយើងគួរតែជៀសវាងល្អជាងចំពោះកិច្ចការងារនៅថ្ងៃនេះដែរទោះលោកអ្នកធ្វើអ្វីមួយមិនក៏បីមានការលុបដុននោះទេបើពុំដូច្នោះប្រកាសជាជួបផលលំបាកអ្វីមួយយ៉ាងជាក់លាក់ពំខានអញ្ចឹងយើងកុំលុបដុនខ្លាំងពេកធ្វើអ្វីមួយទៅតាមលំអានធម្មតាទៅតាមមានតាមបានដូចយើងធ្វើរាល់ថ្ងៃអញ្ចឹងណាតែក៏មានភាពលុបដុនឬក៏កេងប្រវ័ញ្ចរបស់អ្នកដទៃការធ្វើចំនួនជួញដូរចំពោះអ្នកប្រកបរបររកស៊ីជួញដូរមានការទិញចូលលក់ចេញគ្រាន់បើបន្តិចវិញហើយទៀតសោតក៏តែងតែការងារដែលយើងបានធ្វើក្នុងថ្ងៃនេះបានហុចផលកម្រៃជាងរាល់ដងបញ្ហាស្នេហាគូស្នេហ៍កំឡោះក្រមុំចូលប្រយ័ត្នកើតមានការរង្គោះរង្គើព្រោះតែអ្នកទី3ចូលមកលោកឡំបាទចឹងយើងប្រយ័ត្នបន្តិចមកគេយកបាត់ណារឿងប្រពន្ធរឿងស្រីស្នេហ៍របស់យើងហ្នឹងយើងប្រយ័ត្នប្រយែងទៅការពារឬក៏មើលថែតិចទៅណាចំពោះអ្នកដែលកើតឆ្នាំមមីបាទជាចុងក្រោយនេះក៏សូមប្រសិទ្ធពរជ័យសិរីសួស្តីជ័យយាមង្គលដល់បងប្អូនប្រុសស្រីដែលកើតនៅឆ្នាំមមីថ្ងៃស្អែករាសីមធ្យមនេះសូមកុំភ្លេច share នៅវីដេអូនេះមួយដាក់លេខ369ហើយមុននឹងចេញដំណើរទៅទីឋាននានានៅព្រឹកថ្ងៃស្អែកនេះសូមស្លៀកពាក់នៅពណ៌កគីឬក៏ពណ៌ស្លាទុំដើម្បីជាអាវតេជះលើករាសីរបស់យើងពីមធ្យមទៅជាល្អដើម្បីឲ្យអ្នកផ
ផងឬក៏ភាគីដៃគូនឹងមើលមកយើងមេរធីអំណាចខ្លាំងក្រៃបាទហើយនិយាយស្ដីទៅកាន់អ្នកណាអ្នកនោះគោរពធ្វើតាមគឺយល់ស្របនៅលើនៅអ្វីដែលយើងចង់បានបាទសូមធ្វើតាមអ្វីដែលខ្ញុំបានប្រាប់នេះកុំភ្លេច share វីដេអូនេះដាក់លេខ369លោកអ្នកនឹងបានសម្រេចដោយសេចក្តីប្រាថ្នាបានបាទសម្រាប់បងប្អូនដែលកើតឆ្នាំមមែរាសីនៅថ្ងៃស្អែកនេះគឺមិនល្អទេបាទគឺរាសីស្រុតចុះតែម្ដងតែកុំបារម្ភអីជាមួយនឹងការងារប្រចាំថ្ងៃដែលលោកអ្នកមានរាសីស្រុតចុះនេះគឺយើងមានលេខសំណាងនឹងអាចទៅជះដើម្បីកែប្រែវាសនារបស់បងប្អូនពីគ្រោះមកជាលាភបានអញ្ចឹងលេខសំណាងរបស់បងប្អូននៅថ្ងៃស្អែកនេះគឺលេខ83ដើមបាទ83ដើមអញ្ចឹងបងប្អូនដែលកើតឆ្នាំមមែមានរាសីស្រុតចុះនេះសូម comment លេខ83ដើមហើយ share វីដេអូនេះមួយដាក់លេខ83ដើមបាទបន្ទាប់មកនៅពេលដែលបងប្អូនចរចាញ់យាត្រាទៅធ្វើការងារមន្ត្រីរាជការឬក៏និយាយកងត្រាចរចាទិញដូរលក់ចេញនឹងយ៉ាងណាសូមប្រើសម្លៀកបំពាក់ពណ៌សបាទដែលជាអាវតេជះឈ្នះអស់មេសត្រូវទាំងឡាយទាំងពួងដែលបារាណាចារលោកបានចងក្រងទុកមកដើម្បីឲ្យបងប្អូនកែប្រែពីគ្រោះទៅជាលាភវិញបាទកែប្រែពីគ្រោះទៅជាលាភវិញអញ្ចឹងបងប្អូនមុននឹងធ្វើដំណើរទៅទីឋាននានាឬក៏ទៅកន្លែងណាផ្សេងសូមប្រើសម្លៀកបំពាក់ពណ៌សហើយ comment លេខ888បាទសូមរងចាំស្ដាប់ដូចតទៅឆ្នាំមមែសម្រាប់បងប្អូនដែលកើតឆ្នាំមមែបាទឆ្នាំមមែរាសីថ្ងៃនេះមិនសូវជាល្អប៉ុន្មានទេឆ្នាំមមែធាតុមាសពងទេវតាស្រីនៅក្នុងថ្ងៃនេះរាសីស្រុតចុះហើយបាទសូមប្រុងប្រយ័ត្នមែនទែនដំណើរជីវិតរបស់លោកអ្នកនៅក្នុងថ្ងៃនេះគឺស្ថិតនៅក្នុងស្ថានភាពមិនល្អទេម្ល៉េះហើយបើអាចកុំប្រើពាក្យសម្ដីឬក៏ទំនាស់ពាក្យសម្ដីនៅក្នុងក្រុមគ្រួសារនិងមនុស្សនៅក្បែរខ្លួនក៏បីមានការអត់ធ្មត់ធ្វើចិត្តឲ្យទលាយទើបជាការប្រសើរបើមិនចឹងទេនឹងមានបញ្ហានាំទុកដាក់ខ្លួនហើយបាទក្នុងថ្ងៃហ្នឹងកិច្ចការងារប្រចាំថ្ងៃនៅក្នុងថ្ងៃនេះដែរគឺមានការប្រែប្រួលទាំងខាងអារម្មណ៍និងការងារហើយពិសេសនោះរាល់ការធ្វើអ្វីមួយតែងតែជួបឧបសគ្គមករារាំងពុំឲ្យបានសុខកាយសប្បាយចិត្តប្រហែលទេគឺតែងតែមានអ្នកនេះអ្នកនោះឬក៏ការងារធ្វើទៅវាស្មុគស្មាញអារម្មណ៍មិនល្អអញ្ចឹងបើសិនជាអាចគួរកុំធ្វើកាយថ្ងៃហ្នឹងបាទស្រុតចុះហើយនៅផ្ទះនៅអីលេងជាមួយកូនឬក៏ទៅញ៉ាំអីលេងដើម្បីបន្សុទ្ធទុកទៅឬទៅវាស្រែមកទលេអីទៅបាទសម្រាប់អ្នកដែលស្មុគស្មាញខ្លាំងណាបើសិនជាអាចការធ្វើចំនួនជួញដូរបាទចំនួនតូចធំនៅក្នុងអំឡុងពេលនេះស្ថានភាពលំបាកច្រើនអ្នកខ្លះស្ទើរតែរកចំណូលផ្គត់ផ្គង់គ្រួសារមិនគ្រប់ផងចាំមិនថានៅក្នុងពេលនេះថ្ងៃហ្នឹងយើងទៅណាកំកាត់ដែរវាគ្រប់ច្រកហ្មងអារិស័យធ្លាក់ចុះហ្នឹងមួម៉ៅតបប្រមល់អាហ្នឹងគឺពិបាកណាស់អញ្ចឹងយើងអាចទៅស្ដាប់ភ្លេងលេងឬក៏ធ្វើអ្វីក៏ដោយឲ្យតែសប្បាយតែកុំឲ្យរំខានដល់អ្នកដទៃឬក៏យើងមានការថ្នាក់ថ្នាក់ជាមួយអ្នកដទៃបញ្ហាស្នេហាកំឡោះក្រមុំនឿយណាយអស់សង្ឃឹមដោយសារម្នាក់ពុំសូវយកចិត្តទុកដាក់ជាមួយគ្នាប្រហែលទេបាទតារមសូវបានមុខមិនសូវរិចចំណូលខ្វះខាតគ្រប់ច្រកជីវិតរស់នៅដូចជាមិនសូវល្អប្រសើរស្នេហាក៏មិនសូវរលូនដែរបាទអញ្ចឹងយើងគួរតែប្រយ័ត្នប្រយែងមែនទែនសម្រាប់អ្នកដែលកើតឆ្នាំមមែក្នុងថ្ងៃនេះបាទអូឆ្នាំមមែបាទឆ្នាំមមែច្រឡំអធិស្ឋានបាទជាចុងក្រោយនេះក៏សូមប្រសិទ្ធពរជ័យសិរីសួស្តីជ័យជាមង្គលដល់បងប្អូនប្រុសស្រីដែលកើតនៅឆ្នាំមមែមានរាសីមិនល្អនៅថ្ងៃនេះសូម share វីដេអូនេះដាក់លេខ888ហើយនឹងមុននឹងចេញដំណើរទៅទីឋាននានាទិញដូរលក់ចេញកុងត្រាឬក៏និយាយចរចានៅរឿងអ្វីមួយទៅកាន់អ្នកដទៃសូមប្រើសម្លៀកបំពាក់ពណ៌សជាពណ៌តេជះឈ្នះអស់មេសត្រូវទាំងឡាយទាំងពួងធ្វើឲ្យគ្រោះមកជាលាភវិញបាទអញ្ចឹងបងប្អូនធ្វើតាមអ្វីដែលខ្ញុំប្រាប់ទៅបានន័យថាយើងធ្វើពីរាសីចុះឲ្យមកមធ្យមហើយយើងមានអាវតេជះឈ្នះអស់មេសត្រូវទាំងឡាយទាំងពួងនិយាយស្ដីទៅកាន់ទីឋានដតីគឺអ្នកភូមិផងរបងជាមួយឬក៏សមាជិកភាគីម្ខាងទៀតគេនឹងយល់ព្រមឬក៏ធ្វើតាមអ្វីដែលយើងបានប្រាប់ហើយអញ្ចឹងសូមសិទ្ធិពរជ័យសិរីសួស្តីបងប្អូនដែលកើតនៅឆ្នាំមមែថ្ងៃស្អែកនេះជួបតែនឹងរឿងល្អប្រាថ្នាអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នាបាទសម្រាប់បងប្អូនដែលកើតនៅឆ្នាំវោកបាទរាសីនៅថ្ងៃស្អែកនេះគឺខ្ព
ពោះត្រដែតតែម្ដងបានប្រាថ្នាអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នាបន្ថែមពីលើរិស័យនេះទៀតដែរគឺយើងមានលេខសំណាងដើម្បីជួយជ្រោមជ្រែងឲ្យបងប្អូនបានសម្រេចកាន់តែល្អប្រសើរជាងនោះទៀតនោះគឺលេខសំណាង284អញ្ចឹងសូមបងប្អូនកុំភ្លេច comment លេខ284ហើយ share វីដេអូនេះចេញទៅដាក់លេខ284ដើម្បីជាលេខហុងស៊ុយលេខនាំសំណាងធ្វើឲ្យបងប្អូនប្រកបការងារអ្វីៗបានសម្រេចបន្ថែមពីលើជោគជតារាសីរបស់យើងទៀតបាទរួមផ្សំជាមួយនឹងពណ៌សំណាងគឺពណ៌ផ្ទៃមេឃបាទហៅថាអាវតេជះឈ្នះអស់មេសត្រូវទាំងឡាយទាំងពួងនៅពេលដែលថ្ងៃស្អែកនេះបងប្អូនចរចេញយាត្រាធ្វើដំណើរទៅទីឋានណាសូមឲ្យបងប្អូនប្រកបទៅនឹងសេចក្តីសុខសេចក្តីចម្រើនគ្រប់ពេលវេលាប្រាថ្នាអ្វីៗបានសម្រេចដូចសេចក្តីប្រាថ្នាបើសិនណាជាបងប្អូនធ្វើតាមអ្វីដែលខ្ញុំប្រាប់នេះគឺបងប្អូនទទួលបាននូវលាភសំណាងយុស័កបុណ្យស័កឬក៏និយាយស្ដីទៅកាន់អ្នកដទៃតែងតែធ្វើឲ្យបងប្អូនប្រកបទៅដោយជ័យជំនះគ្រប់ពេលវេលាទាំងអស់បានសូមស្ដាប់ដូចតទៅឆ្នាំវោកសម្រាប់បងប្អូនដែលកើតឆ្នាំវោកធាតុដែកពងយៈប្រុសរិស័យថ្ងៃនេះឡើងខ្ពស់ត្រដែតតែម្ដងលោកអ្នកឈានចូលមកដល់ថ្ងៃនេះនឹងបានរួចផុតពីសេចក្តីសៅហ្មងទាំងឡាយដែលធ្លាប់កើតមានពីពេលមុនមកខណៈពេលនេះដែរលាភសំណាងរបស់លោកអ្នកនឹងកើតមានឡើងវិញដែលធ្វើឲ្យលោកអ្នករីករាយបើជាអ្នកប្រកបមុខរបររកស៊ីវិញរកស៊ីផលចំណេញដែលទទួលបានអាចនឹងសន្សំទុកដាក់បានច្រើនចំណែកបញ្ហាស្នេហាតែងមានចំណងមេត្រីភាពគ្នាយ៉ាងល្អិតល្អន់សិតរមុតតែម្ដងបាទអញ្ចឹងឆ្នាំវោកថ្ងៃនេះគឺល្អមែនតើបាទលាភជ័យហូរចូលគ្រប់ទិន្ទិវារាត្រីមកសម្រាប់ថ្ងៃនេះអញ្ចឹងបងប្អូនដែលកាត់ឆ្នាំវោកក្នុងថ្ងៃនេះគួរតែស្រស់ស្រួលឬក៏បញ្ញាបញ្ញាធ្វើការងារទាំងពួងដែលយើងថាប្រុងនឹងធ្វើនោះឲ្យហើយនៅថ្ងៃនេះតែម្ដងទៅនេះសម្រាប់អ្នកដែលកាត់ឆ្នាំវោកបើជាចុងក្រោយនេះសូមសិទ្ធិពរជ័យស្រីសួស្តីជ័យជំនះគោដល់បងប្អូនប្រុសស្រីទាំងអស់ដែលកើតដូចឆ្នាំវោករិស័យខ្ពស់នៅក្នុងវេលាឱកាសថ្ងៃស្អែកនេះសូមប្រកបការងារអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នាកុំភ្លេច share វីដេអូនេះចេញទៅដាក់លេខ284សូមឲ្យសំណាងល្អគ្រប់ទិន្ទិវារាត្រីបាទសម្រាប់បងប្អូនដែលកើតឆ្នាំរកានៅថ្ងៃស្អែកនេះរាសីមិនឡើងហើយក៏មិនចុះដែរគឺមធ្យមបាទតែកុំបារម្ភអីជាមួយនឹងការងាររកស៊ីប្រចាំថ្ងៃប្រព្រឹត្តទៅយ៉ាងរលូនដូចសពមួយដងអញ្ចឹងហើយសម្រាប់បងប្អូនដែលកើតឆ្នាំរការាសីមធ្យមនេះយើងមានលេខនាំសំណាងគឺលេខ610បាទអញ្ចឹងលេខនឹងធ្វើឲ្យយើងប្រែពីមធ្យមទៅជាល្អអញ្ចឹងបងប្អូនដែលកើតឆ្នាំរការាសីមធ្យមនៅថ្ងៃស្អែកនេះកុំភ្លេចcomment លេខ610ហើយ share វីដេអូនេះចេញទៅដាក់លេខ610បូករួមជាមួយនឹងពណ៌សំណាងដែលធ្វើឲ្យយើងមានរទ្ធីទៅជះឈ្នះអស់មេសត្រូវទាំងឡាយទាំងពួងមុននឹងចេញទៅនិយាយស្ដីការងារឬប្រកបការងារអ្វីទិញចូលលក់ចេញកុងត្រាឬក៏ប្រឡងចូលក្រឡាបញ្ជីមន្ត្រីរាជការឯនឹងយ៉ាងណាសូមបងប្អូនកុំភ្លេចពាក់អាវពណ៌បៃតងឬក៏ពណ៌ប្រផេះដែលជាអាវទៅចាស់ឈ្នះអស់មេសត្រូវទាំងឡាយទាំងពួងនិយាយស្ដីទៅកាន់គេឬក៏ធ្វើអ្វីមួយទៅកាន់អ្នកដទៃគេមានការស្ញប់ស្ញែងមើលមកយើងដូចមានពន្លឺតិចចាស់មើលមកយើងដូចជាគួរឲ្យទុកចិត្តអាណិតស្រឡាញ់ដូចបងនិងប្អូនអញ្ចឹងបងប្អូនកុំភ្លេចcomment លេខ610និង share វីដេអូនេះចេញទៅដល់លេខ610ហើយកុំភ្លេចពាក់អាវពណ៌បៃតងឬពណ៌ប្រផេះទៅនិយាយកិច្ចការងារឬក៏ប្រឡងមន្ត្រីរាជការឯណាយ៉ាងណាសូមតាមដានស្ដាប់ដូចតទៅឆ្នាំរកាសម្រាប់បងប្អូនដែលកើតឆ្នាំរកាធាតុដែកពងយៈប្រុសថ្ងៃនេះរាសីល្អជាមធ្យមការរស់នៅក្នុងអំឡុងពេលនេះអំណោយផលល្អទាំងបញ្ហាកិច្ចការងារនិងបញ្ហាប្រកាសគឺមានការរីកចម្រើនលូតលាស់ឈានទៅមុខក្រន់កក់ក្ដៅជាងមុនវិញហើយចំណែកការងារការប្រកបការងាររបស់លោកអ្នកក៏ប្រសើរគួរសមហើយបើទោះបីធ្វើអ្វីក៏តែងតែមានការរីកចម្រើនលូតលាស់សន្សឹមទៅមុខជានិច្ចចំណែកការធ្វើចំនួនជួញដូរអ្នកប្រកបរបររកស៊ីជួញដូរបើចង់សាកល្បងជួញឆ្ងាយក៏តែងតែផ្ដល់ផលល្អៗមកវិញផងដែរបញ្ហាស្នេហាសេចក្តីស្នេហាកំឡោះក្រមុំមានការជឿនលឿនទៅមុខនិងមានភាពស្រស់ស្រាយល្អប្រពៃណាស់បាទសម្រាប់អ្នកកើតឆ្នាំរកាថ្ងៃនេះធ្វើអីក៏បានល្អដែរបាទ
បាទទីចុងក្រោយនេះខ្ញុំបាទសូមសិទ្ធិពរជ័យសិរីសួស្តីជ័យយាមង្គលដល់បងប្អូនដែលកើតឆ្នាំរការិស័យមធ្យមនៅថ្ងៃស្អែកនេះសូមកុំភ្លេច share វីដេអូនេះចេញទៅដាក់លេខ610ហើយមុននឹងធ្វើអ្វីមួយចរចេញយត្រាពីគេហដ្ឋានទៅព្រឹកឡើងសូមពាក់អាវពណ៌បៃតងឬពណ៌ប្រផេះដែលជាអាយទៅចាស់ឈ្នះអស់មេសត្រូវទាំងឡាយទាំងពួងប្រកបការងារអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នាបាទសម្រាប់បងប្អូនដែលកើតនៅឆ្នាំចនៅថ្ងៃស្អែកនេះគឺរាសីខ្ពស់ត្រដែតតែម្ដងបាទប្រកបការងារអ្វីៗតែងតែបានសម្រេចដោយសេចក្តីប្រាថ្នាបន្ថែមពីលើរាសីខ្ពស់នេះទៀតគឺយើងមានលេខនាំសំណាងដល់បងប្អូនកុំភ្លេច comment លេខ338ហើយ share វីដេអូនេះចេញទៅដាក់លេខ338ជាមួយនឹងពណ៌នាំសំណាងជាពណ៌អាយតេជះឈ្នះអស់មេសត្រូវទាំងឡាយទាំងពួងដែលបងប្អូនមុននឹងចេញដំណើរទៅទីឋាននានានិយាយស្ដីធ្វើការងារមន្ត្រីរាជការទិញចូលលក់ចេញកុងត្រាកាឡាបញ្ជីប្រឡងចូលយ៉ាងណាសូមកុំភ្លេចពាក់អាវពណ៌មាសឬក៏ពណ៌ស្វាយនៅថ្ងៃស្អែកនេះបាទអញ្ចឹងសូមបងប្អូនធ្វើតាមអ្វីដែលខ្ញុំបានប្រាប់ហើយសូមរងចាំទស្សនាជាបន្តទៅឆ្នាំចសម្រាប់បងប្អូនដែលកើតឆ្នាំចធាតុដីពងយៈស្រីថ្ងៃនេះរាសីខ្ពស់ត្រដែតតែម្ដងការរស់នៅថ្ងៃនេះបើលោកអ្នកចង់ចរចាអ្វីមួយតែងតែអាចទម្លុះទម្លាយនិងសម្រេចដោយក្តីបំណងបងប្រាថ្នាបានជានិច្ចចំណែកការងារដែលសារដួងយតារាសីរបស់លោកអ្នកខ្ពស់ម្ល៉េះហើយផ្ដល់ផលល្អសម្រាប់លោកអ្នកសម្រុកការងារបានហើយពីព្រោះថាផលល្អតែងតែឆ្លើយតបមកវិញយ៉ាងកក់ក្ដៅចំណែកការធ្វើចំនួនជួញដូរបើអ្នកប្រកបរបររកស៊ីជួញដូរនៅថ្ងៃនេះមិនថាការជួញទីចិត្តទីឆ្ងាយសេចក្តីសុខដុមរមនាអាចប្រមូលភោគផលចូលផ្ទះវិញគួរជាទីគប់បំណងបញ្ហាស្នេហាកំឡោះក្រមុំមិនត្រូវឆ្លក់វង្វេងទៅលើរឿងកាមគុណប្រជ្រុលខ្លួនពេកទេអាចនាំទុកដល់ខ្លួននៅថ្ងៃមុខបានបាទយើងកុំឲ្យលងខ្លួនទៅជ្រុលពេកយើងល្មមទៅបានហើយចំពោះស្នេហាបើថាស្រឡាញ់គ្នាខ្លាំងយកឲ្យម៉ែឪចូលស្ដីដណ្ដឹងតែម្ដងទៅបាទនេះសម្រាប់អ្នកកើតឆ្នាំចជាចុងក្រោយខ្ញុំបាទសូមសិទ្ធិពរជ័យសិរីសួស្តីជ័យយាមង្គលដល់បងប្អូនដែលកើតនៅឆ្នាំចរាសីខ្ពស់នៅថ្ងៃស្អែកនេះសូមកុំភ្លេច share វីដេអូនេះចេញទៅដាក់លេខ338ហើយមុននឹងចេញដំណើរទៅទីឋាននានានៅថ្ងៃស្អែកនេះសូមកុំភ្លេចពាក់អាវពណ៌មាសឬពណ៌ស្វាយដែលជាអាយតេជះឈ្នះអស់មេសត្រូវទាំងឡាយទាំងពួងធ្វើឲ្យលោកអ្នកនិយាយស្ដីទៅកាន់ទីឋាននានាធ្វើឲ្យគេចូលចិត្តអាណិតស្រឡាញ់ហើយយល់ព្រមតាមអ្វីដែលយើងបាននិយាយឬក៏បានសំណូមពរដោយសេចក្តីប្រាថ្នាបាទសូមឲ្យបងប្អូនប្រាថ្នាអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នាមានលៀបមានយុះសិរីសួស្តីជ័យមង្គលពេញមួយថ្ងៃតែម្ដងបាទសម្រាប់បងប្អូនដែលកើតនៅឆ្នាំកុលរាសីនៅថ្ងៃស្អែកនេះមិនចុះមិនឡើងទេគឺរាសីមធ្យមបាទរាសីមធ្យមមិនចុះមិនឡើងទេតែយើងមានលេខសំណាងដែលជាលេខនាំហុងស៊ុយធ្វើឲ្យបងប្អូនពីមធ្យមទៅជាល្អវិញបាទជាមួយនឹងពណ៌សំណាងឬក៏ពណ៌តេជះឈ្នះអស់មេសត្រូវទាំងឡាយទាំងពួងបាទសម្រាប់បងប្អូនដែលកើតនៅឆ្នាំកុលធាតុពងមនុស្សស្រីនៅក្នុងថ្ងៃស្អែកនេះសូម comment លេខ665ដែលជាលេខនាំសំណាងបាទហើយ share វីដេអូនេះចេញទៅដាក់លេខ665ជាមួយនឹងព្រឹកឡើងបាទថ្ងៃស្អែកឡើងលោកអ្នកមុននឹងរៀបចេញចរយត្រាទៅណាមកណាកុំភ្លេចពាក់អាវពណ៌ទឹកប្រាក់បាទកុំភ្លេចពាក់អាវពណ៌ទឹកប្រាក់មុននឹងចរចេញយត្រានិយាយស្ដីទៅកាន់មនុស្សជុំវិញខ្លួនជាមួយនឹងការលក់ដូរទិញចូលលក់ចេញឬក៏ប្រឡងមន្ត្រីរាជការឬក៏កុងត្រាអ្វីមួយចំពោះអ្នកដែលនៅជុំវិញខ្លួនបាទអញ្ចឹងសូមរងចាំស្ដាប់ដូចតទៅឆ្នាំកុលសម្រាប់លោកអ្នកដែលកើតឆ្នាំកុលធាតុទឹកពងមនុស្សស្រីរាសីថ្ងៃនេះល្អមធ្យមការរស់នៅប្រចាំថ្ងៃនៅក្នុងថ្ងៃនេះដែរបើធ្វើអ្វីក៏ដោយចូលប្រយ័ត្នប្រយែងប្រយ័ត្នចាញ់បោកគេហើយត្រូវប្រយ័ត្នចំពោះមនុស្សដែលមកពីចម្ងាយបាទអ្នកដែលបោកយើងមិនប្រកាសថាអ្នកនៅចិត្តយើងទេអ្នកឆ្ងាយក៏អាចបោកយើងបានដែរអញ្ចឹងអ្នកចិត្តក៏បោកអ្នកឆ្ងាយក៏បោកយើងចង់និយាយពីមាត់ថា
មិត្តស្រួលទប់ទល់សត្រូវស្រួលទប់ទល់តែមិត្តផងសត្រូវផងគឺពិបាកទប់ទល់ណាស់អញ្ចឹងយើងគួរតែប្រយ័ត្នមែនទែននៅក្នុងថ្ងៃហ្នឹងបាទពិសេសការចាញ់បោកគេអញ្ចឹងយើងប្រយ័ត្នប្រយែងតិចទៅចំពោះបញ្ហាការងារដែលឡែកនៅក្នុងថ្ងៃនេះដែរការប្រកបការងារពុំសូវមានអ្វីប្រែប្រួលផ្លាស់ប្ដូរទេគឺដូចតែសប្ដងអញ្ចឹងពីម្សិលមិញអាម៉េចថ្ងៃនេះគឺអញ្ចឹងឯងមិនមានបញ្ហាទេតែឃើញថាមកម្សិលមិញវាអន់ថ្ងៃនេះក៏វាគ្រាន់បានដែរយើងគិតតែប៉ុណ្្នឹងទៅបានដែរការធ្វើចំនួនជួញដូរមានការប្រែប្រួលផ្លាស់ប្ដូរអត់ឈប់ឈរនេះទេត្រូវប្រយ័ត្នប្រយែងពាក្យសម្ដីបន្តិចទើបអាចជៀសផុតពីចំនួនណាមួយកាត់ឡើងជាមួយក្រុមមនុស្សនៅក្បែរខ្លួនឬសំបីតែមនុស្សមកពីចម្ងាយវាត្រឹមត្រូវហើយសម្រាប់អ្នកដែលជាការរកស៊ីវាសំខាន់ទៅលើសម្ដីគេថាអណ្ដាតជាអាចកន្លងបានសុកទុកផងក៏ព្រោះអណ្ដាតអញ្ចឹងបើសិនណាជាយើងធ្វើចំនួនជាមួយនឹងអតិថិជនឬក៏អ្នកមកពីចម្ងាយអីវាដាច់ម៉ូយហើយបាទឬក៏អាចនឹងមានទំនាស់ពាក្យសម្ដីជាមួយនឹងអ្នកលក់ដូចគ្នាក៏បានដែរអញ្ចឹងយើងគួរប្រយ័ត្នប្រយែងបន្តិចរឿងសម្ដីហ្នឹងបញ្ហាស្នេហាគូក្រងប្តីប្រពន្ធគូស្នេហ៍កំឡោះក្រមុំពោះម៉ាយមីម៉ាយក្តីនោះពុំសូវយករឿងចាស់មកកុំសូវយករឿងចាស់មកនិយាយច្រើនពេកវាកើតចំនួនវិវាទរស់នៅមិនល្អទេបាទវាមិនសុខសាន្តណាគេថាគោដីកុំដាស់រឿងចាស់កុំរំលឹកអញ្ចឹងរឿងណាដែលវាអត់ប្រយោជន៍កន្លងផុតទៅហើយគួរកុំរំលឹកវិញបាទយើងព្យាយាមរំលឹកនៅអតីតកាលដែលល្អអតីតកាលដែលមិនល្អយើងបោះបង់ចោលទៅបើមិនអញ្ចឹងទេលោកអ្នកនឹងផ្ដល់នៅផលវិបាកឬក៏ឆ្លោះទាស់ទែងគ្នាមើលមុខគ្នាមិនត្រង់ដោយសារតែយករឿងអត់ប្រយោជន៍ហ្នឹងយកមកនិយាយដដែលធ្វើឲ្យមានបញ្ហាទាំងអស់គ្នាអញ្ចឹងបាទអញ្ចឹងគួរតែប្រយ័ត្នប្រយែងពាក្យសម្ដីកាយវិការឬក៏រឿងចាស់អីហ្នឹងកុំយកមករំលឹកឲ្យសោះនេះសម្រាប់អ្នកដែលកើតឆ្នាំកុលបាទសម្រាប់ជាចុងក្រោយនេះសម្រាប់បងប្អូនដែលកើតនៅឆ្នាំកុលនេះខ្ញុំបាទសូមសិទ្ធិពរជ័យស្រីសុស្ដីជ័យមង្គលដល់បងប្អូនគ្រប់គ្នាឲ្យប្រកបទៅនឹងសេចក្តីសុខសេចក្តីចម្រើនប្រាថ្នាអ្វីបានសម្រេចដូចសេចក្តីប្រាថ្នាកុំភ្លេច share វីដេអូនេះចេញទៅដាក់លេខ665ហើយនឹងព្រលឹមឡើងមុននឹងចេញដំណើរទៅទីឋាននានាកុំភ្លេចពាក់អាវទឹកប្រាក់ដើម្បីជាអាវជាពរលើកសេរីសុស្ដីជ័យមង្គលដល់បងប្អូនគ្រប់គ្នាសូមឲ្យបងប្អូនប្រកបការងារអ្វីបានសម្រេចដោយសេចក្តីប្រាថ្នាបាទអរគុណច្រើនសម្រាប់ការតាមដានទស្សនានៅវីដេអូនេះបាទសម្រាប់ឆ្នាំទាំង12ដែលខ្ញុំបានរៀបរាប់នៅខាងលើនេះគឺជាក្បួនបុរាណដែលគាត់បានចារទុកមកសម្រាប់ឲ្យកូនចៅជំនាន់ក្រោយអនុវត្តនិងធ្វើតាមអញ្ចឹងបើសិនណាជាបងប្អូនពុកម៉ែបងប្អូនទាំងអស់ដែលបានស្ដាប់ហើយមានឆ្នាំនៅក្នុងនោះដែរអញ្ចឹងគួរតែមានការប្រុងប្រយ័ត្នកុំឲ្យមានការខាតបង់ឬក៏រងទុក្ខវេទនាអញ្ចឹងយើងត្រូវប្រយ័ត្នទៅដើម្បីឲ្យមានជោគជតារាសីថ្ងៃល្អសម្រាប់ខ្លួនយើងផងដែរអញ្ចឹងសម្រាប់ក្នុងវេលាឱកាសពេលដែរខ្ញុំសូមជូនពរសេរីសុស្ដីជ័យមង្គលចូលមានគ្រប់ក្រុមគ្រួសារលៀបហូរចូលលៀបជោគជ័យសេរីសុស្ដីកែឈ្មោះលបាញ់ល្បីចូលដល់គ្រប់ក្រុមគ្រួសារទាំងអស់គ្នាសូមជម្រាបលា